ភិបាលក្រុងប៉ោយប៉ែតគឺលោកងៅម៉ែងជ្រួនបានបើកយុទ្ធនាការបោសសម្អាតទីរួមក្រុងក្នុងមួយខែម្ដងដោយមានការចូលរួមពីអាជ្ញាធរសង្កាត់កងកម្លាំងនគរបាល PM សាសាឡាជាច្រើនអ្នកឆ្លៀតនៅក្នុងឱកាសនោះលោកងៅម៉ែងជ្រួនអភិបាលក្រុងប៉ោយប៉ែតបានលើកឡើងថាការសម្អាតអនាម័យជារឿងយើងទាំងអស់គ្នាហើយសូមឲ្យអ្នកធ្វើដំណើរបងប្អូនតាមលំនៅឋានចូលរួមជួយសម្អាតបើកាលណាទីក្រុងស្អាតរួមនៃឋានស្អាតសុខភាពយើងក៏ល្អទាំងអស់គ្នាផងដែរលោកងៅមិនជ្រួនបានបន្តទៀតថានៅក្នុងយុទ្ធនាការបោសសម្អាតនេះគឺដើម្បីដាស់ស្មារតីឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមព្រោះថាអនាម័យគឺជារឿងយើងទាំងអស់គ្នាម្យ៉ាងទៀតនៅប្រមាណថ្ងៃខាងមុខយើងនឹងប្រកាសសមាហរណកម្មអាស៊ានហើយដូច្នេះយើងត្រូវតែធ្វើយ៉ាងណាឲ្យផ្លូវអន្តរជាតិមួយនេះក្លាយជាផ្លូវមួយទទួលយកបានទាំងអស់គ្នាគូបញ្ជាក់ថាផ្លូវជាតិលេខ5តភ្ជាប់ជាមួយនឹងប្រទេសថៃคล้ายជាផ្លូវមួយដ៏ស្អាតពោពេញទៅដោយភ្ញៀវទេសចរចិនចូវហើយអាជ្ញាធរសង្កាត់ក្រុងប៉ោយប៉ែតនិងយុវជនក្រុងក៏បានរួមគ្នាការប្រែរង្វង់មូលនៅមុខច្រកចិនចូវអន្តរជាតិឲ្យคล้ายទៅជារង្វង់មូលដ៏ស្អាតនិងបានដាក់បង្គោលភ្លើងបំភ្លឺសងខាងផ្លូវថែមទៀតផង